បាទជំរាបសួរបងប្អូននេះគឺជាបាស្គួយក្រងរបស់ខ្ញុំណាទាំងអស់មាន9ក្បាលបងប្អូនអាយុបាន4ខែក្រុមហ្នឹងហើយគីឡូវាចន្លោះពី1គីឡូកន្លះដល់1គីឡូ9បាទហើយថ្ងៃនេះផងដែរខ្ញុំចង់ចែករំលែកខ្លីមួយទាក់ទងនឹងការជ្រើសរើសបាពូជឲ្យបានល្អហើយងាយស្រួលក្នុងការថែទាំងបេបាក៏ដូចជាកូនបញ្ចេញមកគឺស្រួលថែដូចគ្នាបច្ចុប្បន្ននៅក្នុងឆ្នាំ2026នេះគឺខ្ញុំចាប់ដើមបន្សុទ្ធយកបាពូជស្គួយក្រងគីឡូធំហើយជើងល្មៀតសាច់លឿងបូករួមនឹងពូជទ្រុងមូលបងប្អូនណាខ្ញុំផ្ដោតទៅលើពូជទ្រុងមូលមានន័យថាប្រសិនបើពុកម៉ែបងប្អូនដែលអត់សូវមានថវិកាទិញទៅលើចំណីអញ្ចឹងទោះបីជាបងប្អូនផ្សំចំណីដែលវាមិនសូវល្អមិនសូវមានប្រូតេអ៊ីនខ្ពស់ក៏មុននឹងស៊ីទៅក៏វាអត់ស្គមទេបងប្អូនណាគឺទ្រូងមានអត់ស្រួចដល់បុកកបិតទេអានេះគុណសម្បត្តិនៃមុនទ្រូងមូលអញ្ចឹងខ្ញុំសង្កេតមករយៈចាប់ពីខ្ញុំបង្កាត់មកគឺឃើញថាកូនវាចេញមកស្អាតល្អបងប្អូនណាគឺអត់មានទ្រូងស្រួចដូចមុខកបិតទេបាទដោយសារអីដោយសារបាវាទ្រូងមូលអញ្ចឹងបាក្រុមនេះដែលខ្ញុំកំពុងទុកនេះគឺសិតតែទ្រូងមូលបងប្អូនអញ្ចឹងមានន័យថាបងប្អូនយកទៅគឺអត់ខុសបំណងទេគឺមានន័យថាយើងយកទៅបង្កាត់គឺកូនវាចេញមកគឺដឹងតែមកអែមហើយណាមួយយើងដឹងប្រវត្តិមុនគឺវាសុខភាពល្អតាំងតែពីតូចដល់ខ្ញុំថែផ្ទាល់ដៃហើយកម្មវិធីវ៉ាក់សាំងក៏ខ្ញុំធ្វើគ្រប់អាយុកាលវាទៀតគឺមុនបងប្អូនមើលជាក់ស្ដែងមកគឺវាខ្លាខ្លំល្អអត់មានទុយមួយណាបងប្អូនគឺវាលះលហួនរវិសរវៃហើយវាធន់នឹងជាមួយនឹងអាកាសធាតុនេះពូជស្គួយក្រងនេះបាទអញ្ចឹងហើយធំលឿនកូនវាធំលឿនណាបាទអញ្ចឹងបងប្អូនយកទៅបង្កាត់ជាមួយមេបងប្អូនពិសេសតំបន់ដែលគេទិញមុនរើសបងប្អូនទិញមុនសាច់រើសអីនេះបងប្អូនយកអាពូជទ្រុងមូលនេះទៅគឺកូនវាចេញមកដឹងថាឈ្មោះទិញលេងសួនសាញហើយព្រោះដឹងថាទ្រុងវាអត់មានស្រួយគឺដឹងថាទ្រុងមូលណាបាទគឺធាត់